បងប្អូនអរគ្នាហើយនឹងបងប្អូនជាទីនៅក្រឡឹកបាទថ្ងៃនេះយើងជួបជាមួយនឹងមេរៀនថ្មីបន្តទៀតរបស់លោកគ្រូបាទតើបងប្អូនអរគ្នាដឹងទេថាតើមេរៀនថ្ងៃនេះយើងសិក្សាអំពីអ្វីបាទអញ្ចឹងមេរៀនថ្ងៃនេះយើងផ្ដោតទៅលើគេហៅថានេះណាគឺ adverbs of frequency បាទ adverb of frequency ដូចបងប្អូនអរគ្នាបានឃើញហើយបាទបងប្អូនអរគ្នាបានឃើញហើយadverb of frequency adverb នេះ បើយើងបកវាថាគុណកិរិយាណាហើយ frequency នេះគឺជាចំនួនដងណាឬក៏ចំនួនដងបើសិនជា adverb of frequency មានន័យថាគឺជាប្រភេទគុណកិរិយាដែលគេប្រើប្រាស់ដែលបង្ហាញនៅចំនួនដងនៃសកម្មភាពដែលបានកើតមានឡើងណាឬក៏ភាពញឹកញយគឺបានដែរបាទភាពញឹកញយណាតើវាកើតប្រយោគមួយហ្នឹងឬក៏ហេតុការណ៍មួយហ្នឹងកើតឡើងហ្នឹងញឹកញយដែរទៅទេណាឬក៏កើតឡើងប្រមាណដងអីអញ្ចឹងណាបាទអញ្ចឹងយើងមើលតើ adverb of frequency របស់យើងបាទមានពាក្យអីខ្លះដែលយើងត្រូវសិក្សាបាទអញ្ចឹងចំពោះ adverb of frequency ទាំងអស់នេះបាទយើងមើលនេះអស់គ្នាបានឃើញហើយកដាលនេះគឺជាប្រភេទ adverbs of frequency បាទ adverb of frequency ទី1គឺមានពាក្យ never ដែលយើងបកថាមិនដែលឬក៏មិនធ្លាប់ហ្នឹងបាទបន្តមកទៀតគឺមានពាក្យ sometimes បាទយើងបកជួនកាលឬក៏ពេលខ្លះ always មានន័យថាតែងតែឬជានិច្ចកាលoften ឬអាន often បាទយើងបកថាជារឿយឬក៏ជាញឹកញយណាចំណែក usually ជាធម្មតា usually ជាធម្មតាអញ្ចឹងទាំងអស់នេះគឺជាគេឲ្យឈ្មោះថាជា adverb of frequency ហើយ adverb of frequency នេះបាទយើងមើលខាងលើនេះគឺ these adverbs usually come before the main verb អញ្ចឹងមានថានៅពេលដែល adverb ទាំងអស់នេះប្រើប្រាស់ហ្នឹងគឺជាធម្មតា usually ជាធម្មតាគឺពួកគេហ្នឹងគឺត្រូវបានគេដាក់នៅពីមុខ main verb គឺពីមុខគេហៅថាកិរិយាសព្ទបង្គោលណានៅក្នុងប្រយោគមួយហ្នឹងអញ្ចឹងសូមយើងទស្សនាទាំងអស់គ្នាថាតើ main verb របស់យើងនៅក្នុងប្រយោគហ្នឹងមានលក្ខណៈបែបណាហើយ adverb of frequency របស់យើងហ្នឹងប្រើប្រាស់យ៉ាងម៉េចដែរនៅក្នុងប្រយោគតើដាក់ពីមុខហ្នឹងវាមានន័យដាក់នៅកន្លែងណាណាដាក់យ៉ាងម៉េចបាទសូមយើងមើលឧទាហរណ៍អរគ្នាបាទនេះគឺ example បាទ example ចឹងយើងមើលជាប្រយោគណាទី1បាទគេដាក់ថា she never goes on Sundays បាទចឹងមានន័យថានេះ never នេះគឺជាប្រភេទ adverb of frequency ដែលយើងមកថាមិនដែលមិនធ្លាប់ចុះឯណា main verb របស់យើងបាទគេថាគេដាក់នៅពីមុខ main verb អញ្ចឹងបើនៅពីមុខមានន័យថា main verb របស់យើងនៅពីក្រោយវាណានៅពីក្រោយadverb of frequency adverbs of frequency របស់យើងគឺអញ្ចឹង main verb របស់យើងគឺ goes មកពី go បត់ទៅអញ្ចឹងបើនាងមិនដែលចេញទៅណាមិនដែលទៅបើទៅណាក៏បានដែរមិនដែលចេញទៅក្រៅឬទៅណាទេនៅថ្ងៃអាទិត្យបាទនៅថ្ងៃអាទិត្យអញ្ចឹងមានន័យថាបើគិតភាគរយបើគិតចំនួនដងឬក៏ភាពញឹកញយរបស់នាងគឺនាងអត់ដែលទៅសោះគឺស្មើនឹងទាំង0មក 0% ឲ្យតែថ្ងៃអាទិត្យគឺនាងមិនបានចេញទៅណាទេណានឹងមានន័យអញ្ចឹងណាគេប្រើ adverb of frequency គឺបង្ហាញអំពីលក្ខណៈបែបហ្នឹងណាបាទគឺបាទអញ្ចឹងយើងមើលឧទាហរណ៍មួយទៀតគឺ I sometimes come home late ឃើញទេបាទនេះ adverb of frequency របស់យើងគឺ sometimes ចំណែកឯ main verb របស់យើងគឺ come ឃើញទេ come គឺត្រូវបានគេដាក់នៅបន្ទាប់អំពី adverb of frequency adverb of frequency ត្រូវបានគេដាក់នៅពីមុខ main verb អញ្ចឹង main verb យើង come អញ្ចឹងក្នុងប្រយោគហ្នឹងមានន័យថាខ្ញុំ
ជួនកាលមកផ្ទះយឺតបាទអញ្ចឹងគឺជួនកាលមកយឺតណាជួនកាលក៏មិនមែនយឺតដែរណាគេប្រើពាក្យ sometimes បាទមានន័យអញ្ចឹងណាវាខ្ទង់ចន្លោះ 50% ណាបាទអូខេឧទាហរណ៍បន្តមកទៀតដែលយើងត្រូវចាប់អារម្មណ៍គឺ often បាទយើងឃើញហើយនេះ often របស់យើងបាទគឺជា adverb of frequency ចំណែកឯ main verb របស់យើងគឺ it បាទ it បាទអញ្ចឹងយើងមើល you often eat dinner in a restaurant បាទអញ្ចឹងមានន័យថាអ្នកជាញឹកញយណាឬក៏ជារឿយគឺញ៉ាំអាហារពេលល្ងាចនៅក្នុងភោជនីយដ្ឋានមួយអញ្ចឹងក្នុងប្រយោគហ្នឹងគឺបង្ហាញជាញឹកញយណាមិនមែនរាល់ថ្ងៃទេគឺជាញឹកញយណាវាអាចលើសពីច្រើនដងណាលើសច្រើនដងទៅជាមួយនឹងសន្តាននេះបាទអញ្ចឹងមួយទៀតគឺ they usually go to bed at 10 o'clock បាទអស់នេះឃើញ adverb of frequency របស់យើង usually បាទដាក់នៅពីមុខ main verb ណា main verb របស់យើងបងប្អូនអរគ្នាបាទនេះគឺ go ណា go គឺជា main verb អញ្ចឹងពួកគេជាធម្មតាគឺទៅគេងនៅម៉ោង10បាទឃើញហ្នឹងមានន័យអញ្ចឹងគឺបាទសូមមើលឧទាហរណ៍មួយទៀត we always stop work at 5 o'clock បាទអញ្ចឹងអរគ្នាបងប្អូនអរនេះឃើញគឺ always បាទគឺមានន័យអាចស្មើនឹង 100% ដែរព្រោះជាបទជានិច្ចជាកាលហើយ main verb របស់យើងគឺ stop ណា main verb អញ្ចឹងយើងជានិច្ចជាកាលឬក៏តែងតែឈប់ធ្វើការនៅម៉ោង5បាទអញ្ចឹងនេះគឺជាឧទាហរណ៍ណាទាក់ទងជាមួយនឹងadverb of frequency របស់យើងបាទឥឡូវមួយទៀត adverb of frequency មួយចំនួនទៀតដែលពួកគេអាចនៅខាងបន្ទាប់ឬនៅបន្ទាប់អំពីកិរិយាសព្ទ to be ទៅវិញណាបាទព្រោះកាលណាមានមួយ to be វាដាក់នៅក្រោយ to be បើមិនមាន to be ទេយើងដាក់នៅពីមុខ main verb របស់យើងមកព្រោះ main verb របស់យើងនៅពេលនេះគឺ to be តែម្ដងណាចឹងយើងមើលបើសិនជាមាន to be នេះឃើញប្រយោគនេះដូចពី is ជា to be មកពីកិច្ច to be អញ្ចឹងយើងមាន adverb of frequency គឺយើងនឹងដាក់បន្ទាប់ពី to be មកអញ្ចឹងទៅជា she is always late យើងមិនដាក់ថា she always is late ទេអត់ត្រូវទេណាបាទគេឲ្យយើងប្រើអញ្ចឹងណាអញ្ចឹងមានថានាងតែងតែយឺតបាទឧទាហរណ៍មួយទៀត I am never hungry in the morning ឃើញទេ I am never hungry in the morning អញ្ចឹង to be របស់យើងគឺ am ណាមកពី to be នឹងឯងហើយចំណែក adverbs of frequency របស់យើងគឺ never ណាគឺដាក់នៅបន្ទាប់វិញណា after verb to be ណានេះខ្ញុំមិនធ្លាប់ឬក៏មិនដែល clean ទេពេលព្រឹកមកទម្លាប់របស់គាត់អត់ដែល clean បើខ្ញុំអត់ទេគឺ clean ហើយបាទឧទាហរណ៍មួយទៀតគឺ we are usually tired after work យើងឃើញare គឺជា sub to be នឹងឯងadverb of frequency របស់យើងនេះ usually អញ្ចឹងគឺនៅបន្ទាប់អំពីគេ sub to be ណាមានន័យថាយើងជាធម្មតាអស់កម្លាំងណាលុយហត់ណាបន្ទាប់ពីការងារបាទយើងមើលឧទាហរណ៍មួយទៀតគឺទាក់ទងទៅនឹង adverb of frequency គឺ often he is often angry with her បាទគឺគាត់ជាញឹកញយគឺខឹងនឹងនាងណាចឹងយើងមើល is បាទគឺមកពី verb to be អញ្ចឹងបើសិនយើងប្រើ adverb of frequency យើងត្រូវដាក់នៅខាងក្រោយនៃគេ sub to be របស់យើងណាបាទជាមួយឧទាហរណ៍មួយទៀត they are never busy in the afternoon បាទ clean ហ្នឹងមានន័យថាម៉េចមានថាពួកគេគឺមិនដែលរវល់ទេនៅពេលរសៀលបាទចឹងពេលរសៀលពួកគេទំនេរទេយើងលេខមើល verb to be របស់យើងគឺ are ចំណែកឯគេ sub ចំណែក adverb of frequency របស់យើងគឺ never ឃើញទេគឺនៅដាក់បន្ទាប់ពី
verb to be តែម្ដងណាយើងមិនអាចដាក់ថា they never are busy in the afternoon ទេបើយើងមិនប្រើអញ្ចឹងទេណាអូខេសង្ឃឹមបងប្អូនយល់អូខេមួយជាមួយទៀតតកតងទៅនឹង adverb of frequency យើងចំនួន2គឺមាន sometimes and usually can come at the beginning or at the end of a sentence អញ្ចឹងមានន័យថា adverb of frequency យើងពីរណាគឺ sometimes and usually បាទគឺអាចទីតាំងរបស់វាគឺយើងអាចដាក់នៅនេះ at the beginning ណា at the beginning មាននៅខាងដើមប្រយោគបាទយើងប្រើបានយើងឃើញ sometimes we go out with friends បាទឃើញទេ sometimes we go out with friends មានន័យជាធម្មជួនកាលយើងចេញទៅក្រៅជាមួយមិត្តភក្តិឬក៏ដាក់ or ឬក៏យើងអាចនិយាយបានមកផ្សេងទៀតណាមកប្រយោគផ្សេងទៀតប៉ុន្តែមានន័យដដែលទេគឺក៏ដូរទីតាំងរបស់ sometimes ដាក់នៅខាងចុងវិញណាគឺ at the end of a sentence we go out with friends sometimes គេអញ្ចឹងមានទីតាំងហ្នឹងណាអាចដាក់នៅដើមប្រយោគក៏បានចុងប្រយោគក៏បានអត្ថន័យទីនេះបាទមួយទៀតគឺពី usually ឃើញនេះ I usually ride a bike to school ជាធម្មតាខ្ញុំជិះកង់ទៅសាលារៀនណាឬក៏យើងដាក់ថា I ride a bike to school usually បាទឃើញទេ usually អាចនៅខាងដើមនិងចុងប្រយោគបានណាដោយមិនមានការផ្លាស់ប្ដូរអត្ថន័យទេណាបាទហើយសង្ឃឹមថាបងប្អូនងាយយល់ណាព្រោះវាងាយទេស្រួលស្ដាប់ទេមិនពិបាកទេបាទអញ្ចឹងយើងមាន adverb ចំនួន2ផ្សេងទៀតដែរគឺមាន neverហើយនិង always គេថា don't come at the beginning or at the end of a sentence មានន័យថាពាក្យ adverb never ហើយនិង always ហ្នឹងគឺយើងមិនអាចប្រើប្រាស់វានៅខាងដើមឬក៏ចុងប្រយោគបានទេបាទជាឃើញទេគឺយើងមិនអាចដាក់បានទេគឺ never I go there អត់បានបាទឬក៏យើងដាក់ថា I go there never ក៏មិនបានដែរណាអញ្ចឹងយើងដាក់មិនឲ្យបានយើងដាក់ address គឺយើងគោរពគោលការណ៍ដំបូងគេគឺថា adverb ហ្នឹងគឺនៅពីមុខ main verb ជាងរឿងរ៉ូ main verb ឲ្យឃើញអញ្ចឹងឲ្យពីជាចំបី main verb របស់យើង go អញ្ចឹងមកចង់ដាក់ address យើងអាចថា I never go there ទៅគឺត្រឹមត្រូវហើយណាសង្ឃឹមថាបងប្អូនយល់ចំណុចហ្នឹងដូចគ្នាដែរចំពោះពាក្យ always គឺ always I drink coffee in the morning គឺនេះគឺមិនត្រឹមត្រូវទេអាចដាក់នៅខាងដើមប្រយោគបានទេហើយក៏មិនអាចដាក់នៅខាងចុងប្រយោគបានដែរណាចំពោះ adverb ពីរនេះណាប៉ុន្តែបើចង់ឲ្យប្រយោគនេះ always នេះត្រឹមត្រូវនេះគឺយើងត្រូវដាក់ always នៅពីមុខ main verb របស់យើងអញ្ចឹង main verb របស់យើងគឺ drink អញ្ចឹងយើងយកដាក់ចេញមកដាក់ថា I always drink coffee in the morning ណោះគឺត្រឹមត្រូវហើយណាហ្នឹងហើយមេរៀនរបស់លោកគ្រូគឺមានប៉ុណ្ណឹងសូមជម្រាបបងប្អូនចូលហើយបើសិនជាមិនវិញទេអាចសាកសួរគ្រូបានណាចឹងសូមជម្រាបអរគុណ